បាទនៅក្នុងវីដេអូនេះគឺយើងមើលអគ្គិសនីវិភាគតមាន2 3ធាតុពីមីទៀតទី1យើងមើលតុងតុងដែងព្រមមួយហ្នឹងបាទអញ្ចឹងចំពោះពពួកអំបិលដូចតុងដែងព្រមហ្នឹងអញ្ចឹងយើងអាចយើងដឹងហើយយើងមុនពេលដែលចរន្តឆ្លងកាត់យើងត្រូវសរសេរសមីការដើម្បីបំបែកទៅជាលោហៈទៅជាអ៊ីយ៉ុងជាមុនសិនបាទពីលោហៈពីអំបិលឬក៏ពីអំបិលហ្នឹងទៅជាអ៊ីយ៉ុងសិនបាទដោយសារអំបិលគឺយើងបំបែកយើងអាចបំបែកដោយកម្ដៅរលាយឬក៏យើងអាចបំបែកដោយប្រើទឹកគណៈយើងមកគណៈចំពោះដូចតុងដែងព្រមអញ្ចឹងអានេះគឺយើងត្រូវបំបែកវាដោយទឹកដូច្នេះយើងត្រូវសរសេរយើងត្រូវមានគូបាទមាន2គូនៅខាងកាតូតហើយនឹងមាន2គូនៅខាងអាណូតបាទបន្ទុកបូនឹងហើយគូរីដុកដែលយើងបានដូច្នេះយើងបាន4បាទបាទយើងមានគូរីដុកនឹងយើងអាចមើលទៅក្នុងតារាង potential គូ strong up potential strong ដែរយើងអាចដឹងហើយបាទហើយបន្តមកទៅគឺយើងចំណែកធ្វើចំណែកថ្នាក់វាជារឿងជាធម្មតាអញ្ចឹងហើយទៅបានយើងអាចរកដឹងថាអូខេតើគូណាដែលចូលរួមក្នុងប្រតិបាទប្រតិកម្មដែលអាចយើងយកមកសរសេរយើងអាចយកមកសរសេរសមីការតុល្យកាបាទអូខេឥឡូវយើងមើលសមីការតុល្យកាគឺតុងដែងបាទតុងដែងធ្វើតាមលំនាំរីដូកម្មបាទដើម្បីបានលោហៈតុងដែងព្រមបាទអ៊ីយ៉ុងព្រមលំនាំអុកស៊ីតកម្មដើម្បីបានអូស្មាន់ព្រមបាទយើងថ្លឹងសមីការមកគឺនេះមិនបាច់ថ្លឹងទេគឺគុណមួយមកបាទអូខេដូច្នេះដូច្នេះយើងទទួលបានលោហៈតុងដែងហើយនឹងអូស្មាន់ព្រមបាទអូខេបន្តទៀតយើងមើលអគ្គិសនីវិភាគសូលស្យូមតុងដែងសូផាតបាទដែលយើងមានអាណូតបាទគឺជាលោហៈតុងដែងអូខេនៅក្នុងនេះយើងធ្វើការបំបែកដូចគ្នាដែរគឺយើងបំបែកបាទតុងដែងសូផាតហ្នឹងឲ្យទៅជាលោហៈតុងដែងឲ្យសំទោសអ៊ីយ៉ុងតុងដែងនិងអ៊ីយ៉ុងសូផាតតើមកគឺនៅពេលដែលយើងដាក់ចរន្តឆ្លងកាត់គឺមានធាតុគីមី2ដែលនៅខាងកាតូតនិងខាងអាណូតក៏មាន2ដូចគ្នាដែរគឺសូផាតនិងទឹកបាទដូច្នេះយើងបានគូរីដុកទាំងអស់គឺមាន4បាទតើមកគឺយើងធ្វើការចំណែកថ្នាក់ដូចគ្នាដែរគឺយើងធ្វើចំណែកថ្នាក់ទៅតាមអេត្រង potential របស់វា potential យើងធ្វើចំណែកថ្នាក់មកមួយណាដែលមាន potential ខ្ពស់គឺយើងដាក់លើអញ្ចឹងមកបាទហើយទៅយើងដឹងថាតើប្រភេទគីមីណាដែលចូលរួមក្នុងប្រតិកម្មបាទដូច្នេះដោយសារយើងគេប្រាប់ថាខាងអាណូតគឺមានលោហៈតុងដែងដូច្នេះវាតុងដែងនឹងចូលរួមប្រតិកម្មបាទតុងដែងនឹងអ៊ីយ៉ុងតុងដែងនឹងចូលរួមប្រតិកម្មដូច្នេះយើងបានបាទតុងអ៊ីយ៉ុងតុងដែងធ្វើអូស៊ីតកម្មធ្វើរីដូកម្មធ្វើលំនាំរងលំនាំរីដូកម្មដើម្បីខ្លាចទៅជាលោហៈតុងដែងហើយដូចគ្នានឹងដែរលោហៈតុងដែងនឹងគឺត្រឡប់មកបាទធ្វើលំនាំធ្វើរងលំនាំអូស៊ីតកម្មដើម្បីខ្លាចទៅជាអ៊ីយ៉ុងតុងដែងវិញបាទអូខេដូច្នេះសម័យការតុល្យកាសដែលយើងបាននេះគឺលោហៈអ៊ីយ៉ុងបូលោហៈបាទលោហៈបូនឹងអ៊ីយ៉ុងដូចទៅវិញទៅមកអញ្ចឹងបាទអូខេចំពោះចំណុចចុងក្រោយនេះគឺយើងមើលទៅលើអំបិលវិញអំបិលសូដ្យូមក្លោរូបាទអំបិលសូដ្យូមក្លោរូគឺយើងដូចមុនអញ្ចឹងគឺយើងបំបែកវាទៅក្នុងទឹកដើម្បីបានទៅជាគេបានទៅជាអ៊ីយ៉ុងឬក៏យើងអាចរំលាយវាដោយប្រើកម្ដៅរលាយក៏បានដែរបាទអូខេ
ដូចដូចដែលសមាធិគីមីទូទៅអញ្ចឹងគឺនៅពេលដែលយើងបំបែកវាជាមួយនឹងទឹកគឺយើងទទួលបានពីរគូគឺគូទឹកនិងគូអំបិលបាទគូអ៊ីយ៉ងអូខេចំពោះគូទឹកបាទដូច្នេះវាមាន4ដូចមុនដូចគ្នាបាទប៉ុន្តែគូដែលចូលរួមនឹងគឺទឹកជាមួយនឹងបាទអ៊ីយ៉ងខ្លបាទដូច្នេះសម័យកាលតរិកាយើងអាចសរសេរបានថាបាទទឹកបាទបូកមួយ2អេឡិចត្រូនមកធ្វើលំនាំរ៉េដូកាមដើម្បីបានទៅអូស្មានអ៊ីដ្រូសែនហើយខ្លលំធ្វើលំនាំអូស៊ីតកាមដើម្បីខ្លាចទៅអ៊ីយ៉ងខ្លដូច្នេះនៅពេលប្រតិកម្មនៅពេលមានចរន្តឆ្លងកាត់គឺមានបាទផលិតផល2ដែលកើតឡើងនោះគឺបាទគឺអ៊ូស្មានអ៊ីដ្រូសែននិងអូស្មានខ្លបាទហើយសូលឈុងដែលនៅសល់នោះគឺមានលក្ខណៈបាទបាទអូខេអូខេចំណុចនេះគឺយើងក៏បញ្ជាក់ថាផលិតផលដែលក៏កើតនៅខាងកាតូតគឺមានបាទគឺនឹងទទួលបានសូដីយ៉ូមអ៊ីដ្រូអុកស៊ីតដែលជាបាសបាទដោយសារតែវាកើតមិញវាកើតអ៊ីដ្រូអុកស៊ីតហើយសូដីយ៉ូមលោហៈសូដីយ៉ូមដែលបំបានពីការបំបែកសូដីយ៉ូមខ្លនឹងគឺយើងទទួលបានបាទសូដីយ៉ូមអ៊ីដ្រូអុកស៊ីតបាទចំពោះការកើតឡើងនៅខាងអាណូតវិញគឺយើងកើតបានអាស៊ីតក្លរីដ្រិកដោយសារនៅពេលដែលខ្លាចជាអូស្មានខ្លវាប្រតិកម្មជាមួយនឹងទឹកយើងនឹងខ្លាចយើងទទួលបានអាស៊ីតក្លរីដ្រិកបាទឬក៏ជាមួយនឹងអ៊ីដ្រូសែនអ៊ីប៉ូខ្លរីបាទផលិតផលដែលកើតនៅខាងកាតូតនិងខាងអាណូតជួបគ្នាគេទទួលបានទឹកគេហៅថាប្រភេទទឹកអូសាវែលបាទដូច្នេះទឹកអូសាវែលដូចគេមានបាសបាទប្រតិកម្មជាមួយនឹងអាស៊ីតនិងបាទអាស៊ីតក្លរហ្នឹងគឺយើងទទួលបានទឹកប្រភេទទឹកអូសាវែលបាទអូខេបាទអានេះគឺបើសិនជាដូចមិញបើសិនយើងចង់បានលោហៈយើងចង់បានលោហៈសូដ្យូមគឺយើងត្រូវធ្វើការធ្វើអគិសនីវិភាគដល់ប្រកំដៅរលាយបើយើងចង់បានផលិតផលផ្សេងទៀតបើយើងអញ្ចឹងយើងត្រូវប្រើជាមួយទឹកពេលយើងបំបែកវាទៅក្នុងទឹកយើងទទួលបានពេលប្រតិកម្មចប់យើងទទួលបានទឹកអូសាវែលបាទអូខេ